Today សួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់បង្ហាញពីអ្នកទាំងអស់គ្នាពីល្បិចបន្តិចបន្តួចមួយចំណុចដែលតកតងជាមួយនឹងការនេះការកាលណា Windows យើងម៉ោងខុសតើយើងត្រូវដូរមិនដើម្បីឲ្យបានម៉ោងត្រូវវិញអូខេតោះឥឡូវយើងមិនពិបាកទេយើងដូចថាលើម៉ោងខុសថ្ងៃខុសតើយើងធ្វើមិនដើម្បីដាក់ឲ្យត្រូវវិញអញ្ចឹងអត់ពិបាកទេអញ្ចឹងសំខាន់ផុតយើងចូលឡើងនេះចូលឡើង search នេះវាយ control panel control control panel បាទ control panel នេះឃើញទេនេះការ control panel ឃើញទេចឹងចុចលើវាមកយើងទៅរក date កន្លែងណា date នេះ date time ណា date and time ចុចលេខហ្នឹងមកបាទចុច date time ហ្នឹងមកបាទពេលចុច date time ហ្នឹងវាចេញផ្ទាំងមួយមកនេះឃើញទេវាចេញផ្ទាំងមួយអញ្ចឹង change time zone បាទបាទ change time zone បើវាមិននៅក្នុងបាងកកហាណូយចាកាតាទេម៉ោងហ្នឹងដើរខុសហើយបាទអញ្ចឹងនៅក្នុងតំបន់ប្រទេសកម្ពុជាយើងគឺនៅក្នុងកំឡុង zone បាទនៅក្នុង zone time ឬក៏ time zone ឈ្មោះថាបាងកកហាណូយចាកាតាអញ្ចឹងយើងទៅរកពាក្យបាងកកហាណូយចាកាតាចុចលើវាមកហើយចុច OK ទៅតាមមក apply OK ម៉ោងនឹងដើរបានត្រូវវិញហើយហ្នឹងហើយបាទវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេការបដូរម៉ោងនៅក្នុង Windows ដែលពេលម៉ោងនឹងដើរខុសថ្ងៃដើរខុសបាទយើងដូរទៅbằng time zone វាគឺបាងកកហាណូយចាកាតាហ្នឹងហើយអរគុណច្រើន